ច្រំគុំនឹងខ្លួនសំដើរទៅលើនៅខំពីប្រងវិញទៅប្រមួយសែនឈឺចងចាំចិនរាល់ខែតាមលោកីនាំទីជួបបផាទុករួយរញជួយអរ៉ាអើចងស្រីចិត្តមិនស្មោះខ្លាចឡើយហើយបានសុខកាយនឹងគុំណែហើគុំសង្ឃឹមវិលមកវិញណាតែជីវ៉ាWhen you